នៅពេលនេះវត្តមានដ៏ខ្ពង់ខ្ពស់សម្ដេចតេជោនាយករដ្ឋមន្ត្រីសម្ដេចអញ្ជើញផ្ដល់កិត្តិយសបំពាក់នៅមេដាយនិងគ្រឿងអិសរិយយសជូនទៅដល់មន្ត្រីមានស្នាដៃនៃក្រសួងយុទ្ធភ័ពមួយចំនួនផងដែរដែលបានចូលរួមចំណែកយ៉ាងសំខាន់ក្នុងកិច្ចការងារតាក់ទងទៅនឹងវិស័យយុទ្ធភ័ពនេះហើយនៅពេលដែលពិធីបំពាក់មេដាយនិងគ្រឿងអិសរិយរយៈយុបញ្ចប់សម្ដេចតេជោនឹងអញ្ជើញកាត់ខ្សែបូសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅសាលាយុទ្ធភ័ពនៃរបស់ក្រសួងយុទ្ធភ័ពបាទចាប់ពីពេលនេះតទៅហើយខ្ញុំបាទសូមជម្រាបថាទំហំដីដែលធ្វើការសាងសង់នៅសាលាហៅថាសាលាយុទ្ធភ័ពនៃក្រសួងយុទ្ធភ័ពនេះគឺមានផ្ទៃដីទំហំប្រមាណជា 9,456 ម៉ែត្រក្រឡាដែលស្ថិតនៅតាមបណ្ដោយផ្លូវលោកតាក្រហមកភូមិព្រែកលៀបសង្កាត់ព្រែកសសេខណ្ឌជ្រោយចង្វារាជធានីភ្នំពេញពោលគឺស្ថិតនៅក្នុងតំបន់អភិវឌ្ឍ OCIC ជ្រោយចង្វានេះ